កណាជាបឋមខ្ញុំកណាអាត្មាភាពអវិខេពរខមមុនលឿមសូមលំអត់លំអនកាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំបកណ្ណាគុណម្ចាស់ព្រះធារានុធារៈគ្រប់គ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់នៅក្របអារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាជាពិសេសនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូមង្គលសទ្ធាកងណាមនីជាព្រះគ្រូចៅតការវត្តសពើមាសព្រះអង្គគ្រូនៅសខនជាព្រះគ្រូចៅតការវត្តរិសម័យសាមគ្គីនៅលិលនៅខាងរូបេនេះប្រទេសបារាំងហើយក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រុសសាធនិកជនទាំងអស់ដែលកំពុងទៅតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតទាំងអ្នកស្ដាប់នៅតាមបណ្ដាញសង្គមនិងអ្នកដែលស្ដាប់តាមវិទ្យុទាំងស្រុកខ្មែរហើយនិងអ្នកក្រៅស្រុកជាទីរាប់អានផងដែរថ្ងៃនេះគឺថ្ងៃអាទិត្យ15រោចខែពិសាខឆ្នាំកលឯកសពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី1ខែមិថុនាឆ្នាំ2019គណៈកម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដូចសពមួយដងហើយដែលយើងធ្វើការផ្សាយស្ទើរជារៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់ហើយនឹងម៉ោង2ម៉ោង3រសៀលនៅស្រុកអឺរ៉ុបឯនេះខណៈនេះដែរថ្ងៃនេះខ្ញុំកណ្ណាអាត្មាភាពធ្វើការថ្ងៃនេះនិយាយស្រុកគេទេស្រុកយើងយប់ហើយយប់នេះស្រុកគេនេះថ្ងៃនេះផ្សាយចេញពីខេត្តលិលវត្តរូបេវត្តស្មីសាមគ្គីប្រទេសប្រាំងឯនេះវិញមកដល់ប្រាំងមកពីបើសិចម្សិលមិញមកដល់អញ្ចឹងផ្សាយចេញពីនេះទៅវិស័យដែលយើងធ្វើការឡាយទៅកាន់នោះនៅស្រុកខ្មែរមាន7ស្ថានីយ៍នៅនោះមាន Fresh FM 87.7 ភ្នំពេញ One FM 91កំពង់ចាមទន្លេ FM 102.5 សៀមរាបសុខា FM 89.3 ចុចប្រមាណនេះនៅតាកែវសុខា FM ហ្នឹងសិតផាលី103 MHz កំពតបន្ទាយមានជ័យហើយនឹង Om TV អញ្ចែលហើយអម TV ហ្វ្រីកង់ដូចគ្នាហើយមួយខាងបទីមានជ័យមួយខាងត្បូងឃ្មុំកណាទាំងអស់7ងាកមកបណ្ដាញវិសុបណ្ដាញសង្គមយើងនេះយើងធ្វើការឡាយតាមเพจកម្មវិធីពោជ័យជីវិតហើយ YouTube ក៏យើងឈ្មោះអញ្ចឹងដែរតែមិនបានឡាយទេគ្រាន់យើងអាប់ឡូតនៅពេលដែលត្រឡប់ទៅស្រុកខ្មែរវិញទើបបានឡាយបន្តដោយសារថ្ងៃនេះជាថ្ងៃដំបូងនៃខែ6ខែមិថុនាហើយចំពោះការត្រួតត្រងការឧបត្ថម្ភវិសុយើងខែ5កន្លងទៅនេះយើងឃើញថាបើយើងគិតពីការខ្វះយើងខ្វះ3ស្ថានីយ៍ហើយនៅនោះបាននិយាយជាមួយខាងនាយកវិសុហើយខាងភ្នំពេញខាងតកែវហើយនិងកពតអញ
មិនទាន់បងគាត់ទេជាពាក្យសិនហើយគិតថារោធ្វើកិច្ចសន្យាថាជំពាក់បើលើសពី2ខែឬ3ខែបានសងចាត់ទុកថាមោឃៈយើងចាត់ទុកថារួចគ្នាប៉ុន្តែមិនទាន់បាននិយាយគ្នារឿងហ្នឹងដល់គាត់ព្រមអត់អញ្ចឹងយើងបានប្រមាណសល់3អញ្ចឹង4ស្ថានីយ៍យើងបានដោះស្រាយរួចរាល់ហើយមាននៅខាងត្បូងឃ្មុំកំពង់ចាមសៀមរាបបន្ទាយមានជ័យដូច្នេះនៅសល់តែ3ស្ថានីយ៍នឹងទេដែលយើងជពាកសិនណាមែននោះឮអញ្ចឹងទៅអ្នកតកែថាហេផ្ញើលុយផ្ញើបច្ច័យទៅឲ្យម៉េចក៏តកែអត់មែនមានអីអញ្ចឹងទេញោមគឺបច្ច័យមកពីទិសណាក៏បានដែរតែអ្វីដែលសំខាន់គឺយើងសរុបយើងសងយើងបងខ្លះយើងសរុបឲ្យគ្រប់មកប៉ុសមកប៉ុសអញ្ចឹងទៅកណាមិនចង់ត្រាម៉ាទៅរឿងនឹងទេនៅចុងម៉ោងចាំនៅអានខមមិនញាតញោមហើយដោយថ្ងៃនេះជាថ្ងៃអពសុទ្ធសែលផងខ្ញុំកណាសមភាពកុំទួនបានកបានអីដែរទេចង់លើករឿងរ៉ាវខ្លះណាហើយខែនេះនៅស្រុកគេនេះចាប់ដើមចូលខែកដៅហើយខ្ញុំណាដូចខ្ញុំកណាសមភាពបានបញ្ជាក់ពីរដូវរដូវកាលគេថ្ងៃមុនអញ្ចឹងទៅខែក្រោយទៅកាន់តែក្តៅខ្លាំងស្រុកគេនេះប៉ុន្តែក្តៅគេហ្នឹងមកល្បាក់30អីហ្នឹងអស់ហើយ30ក្តៅណាណាថ្ងៃនេះថ្ងៃសិលព្រឹកមិញជជែកលេងជាមួយញោមនៅអាមេរិកក៏គាត់និយាយរឿងច្រើនដល់យើងស្ដាប់មែនឬតែពិសេសគាត់ថាមិនដឹងជាមានឱកាសបានដើរលេងជុំអ្នកគុណអត់ជាពិសេសគាត់ថាចាំមើលនៅពេលដែលគាត់ចូលនិវត្តន៍ពួកគាត់ចាស់ដែរហើយចង់ដើរឃើញអ្នកគុណដើរដូចជាអត់ជំពាក់អណាមរៀលដល់អញ្ចឹងទៅក៏ជជែកចុះជជែកឡើងទៅដល់រឿងរាវវិធីកម្មផ្សេងផ្សេងក្តីប្រាថ្នាតែគាត់ហ្នឹងគាត់មានតែក្តីប្រាថ្នាចង់ដើរជាមួយអញ្ចឹងណាអញ្ចឹងគាត់ហ្នឹងក៏តាំងប្រាថ្នាទុកអញ្ចឹងខ្ញុំកណ្ដាលស្មារតីនឹកឃើញខ្លួនឯងធ្លាប់ប្រាថ្នាធ្លាប់តាំងសេចក្តីប្រាថ្នាម្ដងដល់អញ្ចឹងទៅក៏លើករឿងនេះប្រាប់គាត់ហើយនៅចាំមកដល់ម៉ោងហ្នឹងក៏ចង់រំលឹករឿងហ្នឹងទៅដល់ញាតិញោមបន្តិចខ្ញុំកណ្ដាលស្មារតីបំពេញភិក2001បំពេញភិកអ្នកសម្រាប់យើងនិយាយអញ្ចឹងអ្នកផ្សេងនិយាយមិនបានដឹងទេអានថាមិនអានទៅដល់អ្វីដែលខ្វះខ្វែងដំបូងក្រោយពីបានឧបសម្បទាបំពេញជាភិក្ខុហើយហ្នឹងនឹកឃើញតារឿងបញ្ចុះសីមារឿងបញ្ជាន់តារាងបញ្ចុះសីមាឬបញ្ជាន់តារាងចាស់ចាស់តែងតែនិយាយប្រាប់យើងថាក្នុងនាមអ្នកបួសអញ្ចឹងបើបានបញ្ជាន់តារាងឬនឹងឲ្យយើងទៅបញ្ជាន់តារាងទៅបញ្ចូលរួមវិធីបញ្ចុះសីមាបាន7វត្តអីហ្នឹងស្លាប់ទៅហ្នឹងបានទៅកើតនៅនេះកើតឋាននេះឋាននោះអីចឹងទៅហើយវាស្របពេលដែលទៅនឹងបំពេញភិក្ខបានមួយផ្សាមិនដឹងទេវត្តអន្លង់អង្គមលវាស្រុកខ្មែរយើងអត់ស្រុកអ្នកនោះហៅអន្លង់កមលអន្លង់កមលហ្នឹងឯងប៉ុន្តែភាសាអានចំអង្គមលអង្គមលអន្លង់កមលយើងអានតែអង្គមលអង្គមលនៅស្រុកអង្គរធំ
ហើយអង្គការនោះដូចជាដឹកគុណប៉ិឥឡូវលោកសុគតបាត់ហើយលោកជាមេជាអនុគន់ស្រុកឥឡូវឡើងគុណអ៊ីនៅជាប់ភូមិខ្ញុំកណ្ណាហ្នឹងវត្តហ្នឹងណាគុណរយក៏ទើមសុគតឡើងកំពុងតែមានការប្រទេសប្រទេសគ្នារឿងអនុគន់នៅខាងស្រុកបទាយស្រីនិងស្រុកជាប់គ្នាចាំមានពេលខ្ញុំណានិយាយរឿងពេលនឹងពេលក្រោយរឿងយ៉ាងចឹងដល់ពេលបានទៅបញ្ជាន់តារាងហ្នឹងវត្តហ្នឹងមុនគេហើយអតតភិបបញ្ជាន់តារាងហ្នឹងបើនិយាយអីទៅវាគួរថាយើងនិយាយយ៉ាងម៉េចបានត្រូវអាពាក្យហ្នឹងណាញាតិញោមមកនិយាយពីថាមួយយប់វោះព្រឹកយប់បញ្ជាន់តារាងហ្នឹងមួយយប់វោះព្រឹកលោកអត់សឹងទេគូនំគ្នាធ្វើវិធីកម្មសូត្រសូត្រសូត្ររហូតអីចឹងទៅហើយក្រោយតែវិធីកម្មហ្នឹងអ្វីដែលលោកក្នុងក្របអង្គត្រៀមគឺដណ្ដើមអំបោះសីមាគ្នាដណ្ដើមដណ្ដើមអំបោះសីមាពិសេសកន្លែងហ្នឹងពិសេសហើយខ្ញុំកណានអាមាភិបហ្នឹងក៏ដណ្ដើមគេដែរនឹងលើកទី1ដណ្ដើមបានប៉ុន្តែក្នុងចិត្តចេះតែគិតដែរយើងថ្មីថ្មងផងទើបនឹងបួសទើបរៀនដំបូងមិនទាន់បានរៀនមែនទេផងមិនទាន់បានចាញ់មករៀនផង2001ដណ្ដើមគេបានហើយក្នុងចិត្តគិតថាយកទៅដាក់នៅលើហឹងអុជធូបថ្វាយអង្គមសូត្រសុទ្ធិមន្តអាគមអីអញ្ចឹងហូហាតាមដែលធ្លាប់រៀនមកតាមគ្រូតែអ្វីដែលយើងមានចិត្តមួយលើសពីនោះណាពេលដែលយើងចាញ់មកពេលដែលយើងចាញ់ពីពិហាមកភ្លឺស្រាងស្រាងដែលចប់កិច្ចដដើមរបស់សមាគ្នាចូលទៅដដើមរបស់សមាគ្នារួចហើយនេះញោមដែលនៅចាំជុំវិញយើងនោះញោមដែលនៅជុំវិញយើងនៅជុំវិញពិហាហ្នឹងគាត់អង្គុយបត់ជើងលើកដៃសំពះអង្គុយបត់ជើងលើកដៃសំពះសុំអំបោះស្មាពីយើងនឹងទៅទៀតញោមនៅជុំវិញពិហាគ្រប់ផ្លៅដែលយើងចាញ់ហ្នឹងគាត់អត់សម្រាកអស់មួយរាត្រីដូចគ្នាដើម្បីចង់បានអំបោះសីមាយកអំបោះសីមាហ្នឹងឯងទៅចងដៃកូនចង់កកចង់អើយពាកកកឲ្យកូនដើម្បីកុំឲ្យមានជំងឺនឹងជំនឿដែលយើងមានហូហែមកអញ្ចឹងខ្ញុំណាមកភាពនឹងអត់បានទុកខ្លួនឯងសំបីបន្តិចដល់ពេលទៅណានឹកឃើញថាយើងយកទៅវាចង់បានណាស់ទៅហើយអំបោះសមានឹងដាក់តាមខ្លួនខ្លះទៅហើយដល់អញ្ចឹងទៅឃើញញោមគាត់អង្គុយបត់ជើងលោកកូនលោកក្មួយសំបន្តិចលោកក្មួយសំបន្តិចមកបើអោយម្នាក់អត់អោយម្នាក់អោយម្នាក់ហើយសល់យើងនឹងវាទៅមុខវាមិនរួចទៀតអោយទាំងអស់អញ្ចឹងទៅលើកទី1ចូលវត្តលើកទី2លើកទី3លើកទី4ទៅសូត្របញ្ចុះសីមាតដើមបោះសីមានឹងរហូតបាន7វត្តអាបាន7វត្តហើយនឹងនិយាយទៅថាអឺញោមអួតប្រាប់គេអួតប្រាប់គេណាអាត្មាបានបញ្ចុះសមាគ្រប់7វត្តហើយញោមទៅតាអីនិយាយចឹងណាអូអាត្មាបានបញ្ជាន់តារាងគ្រប់7វត្តហើយរាប់វត្តឲ្យគេស្ដាប់ទៀតអូញោមក៏អញ្ចុះកាន់តែជ្រះថ្លាហើយញោមអ្នកស្រុកជើងហ្នឹងបានឃើញនៅលោកណាបានបញ្ចុះសមាបញ្ជាន់តារាងហ្នឹងបាន7វត្តអីហ្នឹងគឺថាលោកនងមានបុណ្យបារមីអីជំនឿនៅតាមភូមិតំបន់ខ្លះចឹងណាដល់ពេលចូលដល់វត្តបន្ទាប់អស់ហើយណាអស់ទី
អស់ពី7 8ឡើងទៅអូឲ្យទៅលើថាវត្តនោះស្រុកណាទៅទៅហើយទៅបញ្ចុះសេមាឲ្យយើងចេះទៅរៀនកត់សម្គាល់តាមកម្មវិធីគេហ្នឹងវិធីកម្មគេចាំបានទៅវត្តមួយឆ្ងាយទៅម្ដុំផ្លូវទៅអង្គជុំឬផ្លូវទៅសសរសីស្នំហ៎អត់ដឹងវត្តណាទេអង្គនោះទៅជាមួយលោកនៅវត្តលល័យឥឡូវសឹកមកអង្គអ្នកនាំទៅអង្គផលសឹកហើយទៅនិយាយទៅពេលទៅដល់ឃើញគេរៀបចំហើយយើងឯណេះយើងនេះទៅក្នុងនាមជាកូនចៅគេទៀតថាជាមិត្តភក្តិផងជាកូនចៅផងយើងអត់សូវមានអត់សបូរសបាយតែលោកនោះគេសបូរសបាយមានឡានយើងអាចទៅបានបាច់អស់លុយណាចង់និយាយចឹងឃើញគេរៀបអំបោះសីមាវត្តនោះអំបោះសីមាមកដុំនោះប៉ុនផ្លុតដែរគេទៀកកកព្រះដែលធំជាងគេនៅក្នុងពហិយទៀកឲ្យគឺដាក់បញ្ចាញ់មកទិសខាងកើតបានគេបែងចែកគេពួតអញ្ចឹងទៅចេះតែសម្លឹងមើលថាជុះផ្លុតដែលណារត់តតងអំបោះសីមាវាទៀកអត់ដាច់ទេអំបោះប៉ុនផ្លុតដែរនោះតតងទៅ2 3នាព្រះអង្គនៅធំជាងគេនោះនឹងតបាក់កចុះមកក្រមអញ្ចឹងណាតែយើងគេគិតតែម្នាក់ឯងអត់ហ៊ានទេអត់ហ៊ានជ័យអីទាំងអស់អញ្ចឹងក៏តាំងធ្វើកម្មវិធីចប់ចូលវត្តដែលហួសវាអ្វីពី7ទៅគឺវត្តកុកគីហ្នឹងហើយវត្តកុកគីនៅខាងបកគងនេះសូមជាស្រ័យបន្តិចញាតិញោមមកដល់វត្តបកគងម្ដងនេះអត់មានទៅចូលរួមវិធីបញ្ចុះសេមាអីដោយសំរម្យទេគឺទៅក្នុងនាមជាអ្នកចាត់ចែងទៅវិញចាខ្ញុំណារៀនពេលនោះបើហាត់IT គេហើយដល់អញ្ចឹងទៅលោកគ្រូជាមិត្តភក្តិផងទៅគ្រូផងទៀតណាយន់ឥឡូវលោកនៅធ្វើគ្រូយន្តការនៅខាងមទាមានជ័យណារៀបចំវត្តលោកវត្តនោះវត្តខាងស្រុកលោកលោករៀនចប់ពីបាត់ដបងទៅក៏បបួលរៀបចំកម្មវិធីបញ្ចុះសេមាដោយគេទុកឲ្យពួកយើងជាអ្នកចាត់ចែងចាហើយរៀបស្លាយដើម្បីបញ្ចូលម្ដងនេះឱកាសយើងដែរហើយក៏លោកក៏បានប្រាប់ដែរឥឡូវលឿនឯងបញ្ជាកុំព្យូទ័រប៉ុន្តែមានឱកាសចាំជួយនយីជួយបញ្ចូលហើយនឹងឆ្លើយសំណួរពួកយើងចាប់ដើមធ្វើមួយពីល្ងាចហៅលោកដែលទៅចូលរួមទាំងអស់មកប្រជុំហើយឲ្យមើលស្លាយយើងបញ្ចូលតាមវិន័យតាមរបៀបរបបដែលបញ្ចុះសេមាអំពីនិយាយទៅអំពីសេមាទាំងពីរហ្នឹងពតសេមានិងអពតសេមាហើយយើងនិយាយរមិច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 ធ្វើបាយធ្វើសេមាបានហើយបញ្យលដាក់រូបភាពបញ្យលដាក់វិន័យតេតតូននឹងសេមាកម្មហ្នឹងគឺបញ្យលរហូតប៉ុនលោកខ្លះលោកដូចមិនស្ដាប់ចូលទេព្រោះលើកទី1លើកទី1ហើយថានៅសិមរៀបលើកទី1ញោមលើកទី1ដែលមានកម្មវិធីអញ្ចឹងនឹងទៅស្រុកផងរហូតដល់ក្នុងទីក្រុងណាក្នុងទីក្រុងក៏អត់មានកម្មវិធីបញ្យលអញ្ចឹងដែរថាខ្ញុំកណ្ដាលសុខភាពទៅនិយាយក្នុងទីក្រុងគឺវត្តកេសរាមវត្តកេសរារាមហ្នឹងវត្តនៅខាងលិចព្រះអង្គជាព្រះអង្គចោមបន្តិចហ្នឹងយប់នឹងលោកប៊ីសនឹងកាប់គ្នានៅក្នុងនោះទៀតដោយសារតដើមរបស់សេមាអូយើងពិតថាអាតដើមរបស់សេមាហ្នឹងសាហាវដល់ទៅយូរយូរទៅលោកចង់ធាក់គ្នាកាប់គ្នាដើម្បីបានរបស់សេមាយោមកនៅក្នុងវត្តកេសរាមលោកធំធំចូលរួមក៏ដល់ខុតណាហើយក្នុងទីខេតផងសាក់លោកធំធំមកទៅចូលរួមតែលោកខុតខុតអត់ចង់ជាប់ទៀតដល់អញ្ចឹងទៅបានខ្ញុំកណ្ដាលសុខភាពចាប់ដើមបានចូលរួមក្នុងការបញ្យលអំពីសេមាកម្មចប់
កម្មវិធីនេះហើយយើងដើរមើលរំដៅដើរមើលលុងសមាយើងហាមទាំងអស់ដាច់ខាតរបស់សេមានឹងមិនអាចអ្នកណាមួយកាត់បានទេព្រោះអង្គនោះចាំបានគឺអាដាមសៀងណាំអ្នកតំណាងរាជខេត្តសៀមរាបនឹងអ្នកទៅកាត់របស់ទៅកាត់ខ្សែសេមានឹងដើម្បីកាត់ទលាក់អាលុងកដាលហ្នឹងណាតែគាត់ទៅពេលព្រឹកអញ្ចឹងយើងរក្សាភាពស្អាតស្អំទាំងអស់ព្រឹកឡើងចាំគាត់ទៅកាត់យើងបើកផ្លូវឲ្យគាត់ចូលភ្លឺភ្លឺពេលគាត់ទៅកាត់ហើយរបស់នៅស្អាតចេះលោកម៉ងម៉ងលោកទៅលោកខោលោកខោបំណងម្បានរបស់សេវានឹងប៉ុន្តែអ្វីដែលខ្ញុំកណាសមត្ថភាពចង់និយាយចង់លើកឡើងមកវិញឆ្ងាយដល់ថ្នាក់នឹងវាអត់ដែលមានអាសេចក្តីប្រាថ្នាក្នុងចិត្តរឿងអីអីផ្សេងអត់ក្នុងជីវិតតែថ្ងៃនោះមិនដឹងជាបើនឹកឃើញអាម៉េចនៅរាត្រីនឹងក្រោយពីរៀបចំកម្មវិធីចប់ទៅយើងអ្នកមើលខុសត្រូវក្នុងតាមសេមាផ្សេងផ្សេងចាស់ដើរដើរទៅមកដល់មុខព្រះអង្គនៅនឹងលុងកដាលនឹងចេះតែនឹកឃើញតែនឹកឃើញនឹងអារឿងនឹកឃើញមានវិបដិសេរីចំពោះខ្លួនឯងនឹងវាយូរគ្រាន់តែហើយនិយាយទៅនឹងចាស់នឹកឃើញថាកាលពីនៅក្មេងក្មេងដៃរបស់យើងនឹងវាប្រឡាក់តដោយឈាមដែលសាងនៅបាបកម្មនឹងណាថាបើយើងនិយាយពីអាយុជីវិតរបស់សត្វនឹងយើងរាប់អត់អស់ទេរាប់អត់អស់ទេហើយអាវិបដិសរៃនឹងវាចេះតែវាយមកលើខ្លួនយើងរហូតនឹកឃើញម្ដងម្ដងណាជាពិសេសគឺពពួកសត្វពស់សត្វកង្ហែនកំប្រុកអីនឹងដាក់អង្គបដោយអាកង្ហែនកំប្រុកមិនថាប៉ុន្មានទេព្រោះយើងដាក់អង្គបចោលទៅដល់វាងាប់បាត់ទៅតែពស់ហ្នឹងគឺចាប់ស្រស់ស្រស់វៃវាវាវាដូចថាយើងទៅរស់នៅក្នុងសង្គមរស់នៅក្នុងភូមិនៅក្នុងតំបន់ដែលគេសម្លាប់សត្វធ្វើជាអាហារដែលត្រូវតែកាច់កាច់កកត្រីកកសត្វឲ្យរបៀបហ្នឹងប៉ុន្តែបើនិយាយពីមន់វិញអត់ដែរពេលម្ដងនោះនាំគ្នាបែនស្រៅពេលយប់ក្មេងៗរួចហើយម្ចាស់ផ្ទះហ្នឹងថាឥឡូវនាំគ្នាធ្វើការនឹងហើយទៅក៏នាំគ្នានោះមន់កុទៀតធ្វើស៊ីទៅសងមន់ស៊ីទៅអញ្ចឹងទៅចាស់ផ្ទះយើងក្មេងៗថ្ងៃឡើងខ្វែលគោក្បីទៅយប់ឡើងខែភ្លឺអញ្ចឹងទៅអីក៏នាំគ្នាជួយបែនស្រូវគេនៅផ្ទះនៅភូមិអញ្ចឹងគេឲ្យបាយមកពេលដែរធ្វើការដូរបាយខ្លះអញ្ចឹងទៅមន់កុមួយនឹងវាអត់ដាច់ចិត្តអាកទៀតមកវងទាំងអស់វាអត់មានណាសឹងហើយយើងរឿងថាក្រន់បើជាងគេទៅចុះយកដៃចាប់បោចអាមមេះមិនកមិនគក់កលែងអាបោចរួយបោះចោលអត់ហ៊ានហ្មងដូចថាវារត់អាញ់ចាប់ឲ្យគេតែអត់ហ៊ានហ្មងអាហ្នឹងចង់និយាយដល់មន់ទៅគឺអញ្ចឹងតែបើថាបាញ់ទៅម្ដងងប់តែម្ដងដោយជាពីមអីហ្នឹងមែនអត់ទេបាទធ្លាប់តែបើថាឲ្យអាកលទៅទៅវាមិនរួចណែដល់ពេលអញ្ចឹងសត្វដូចជាពស់ពស់រាប់ទាំងពស់ពស់ព្រៃពស់ព្រៃសម្រាប់ឆ្នាំណាពស់ថ្លាន់ពស់ថ្លាន់នឹងធ្លាប់អូខ្ញុំកណាអត់ចេះខ្លាចពស់និយាយទៅនោះដល់ពេលអត់ចេះខ្លាចពស់អោយតែឃើញពស់នោះគឺដឹងថាដាញ់ចាប់យកដាញ់ចាប់យកហ្មងណាចាប់ពស់ដំបងពស់ចឹកដល់តបភ្នែកបន្តិចវារត់ជិតចូលប្រៃទៅយើងរត់នឹងលឿនទៅដល់វាចង់ផុតយើងលុតជង្គង់រត់ទៅពីថ្ងៃដូចពួកកលាករវាហូរសបាយបាល់ណាចាប់ជាប់កន្ទុយវាទាក់ក្បាលនោះហើយវាបកមកវិញយើងលុតជង្គង់បាត់ទៅហើយវាមានកិច្ចរួយវាបកវិញប៉ាច់ក្តៅភ្នែកទៅពស់ប្រៃបបោះថ្លាន់នៅខ្ញុំកណាមកភាពនៅតូចផងចាប់តែកម្លាំងវាខ្លាំងវាអូសយើងកាត់ដប់រពាកទៅពោះដល់ពេលអញ្ចឹងទៅនឹកឃើញខ្ញុំមើលនឹកឃើញរឿងដែលសាងបាប
សាងបាបគ្រប់បែបយ៉ាងហ្នឹងយើងឃើញក្នុងចំណោមពេលដែលយើងមានវិបដិសារ័យទៅលើជីវិតដែលសម្លាប់សត្វច្រើនដល់ថ្នាក់នឹងកាលពីនៅក្មេងក្មេងដែលខ្ញុំកណាស់មកថាអានឹងវាជាកត្តានៅក្នុងតំបន់យើងអញ្ចឹងអ្នកណាក៏កើតមកក្នុងភូមិហ្នឹងដូចអត់មានអ្នកណាមួយដែលមិនសម្លាប់សត្វនោះណាដល់យើងវាទៅតាមទៅដោយរយជាមួយគេជាមួយឯងនោះមកទំហឹងដែរទៅស្រាប់តែលូតជង្គង់ថ្វាយគំព្រះក៏នោះដឹងដាក់អីចូលខ្លះដែរកំរររយល់បានតិចតួចក្នុងការធ្វើអីតែមិនទៅទៅបែបប្រភងប្រផាំងដូចគេដូចឯងយល់ខ្លះមិនទាន់យល់ខ្លះព្រោះយើងទើបរៀននោះចឹងទៅក៏ប្រាថ្នាលើកដំបូងនោះលើកដំបូងថាអូបើថាអាការជាតិបន្ទាប់ហើយនឹងប្រាថ្នាបានដូចដែលគ្រូដែលធ្លាប់បង្ហាត់បង្រៀនយើងចាស់ចាស់ណែនាំយើងប្រាប់យើងកន្លងមកបើបានដោយពិតប្រកបមែននោះសូមឲ្យកើតទៅជាតិណាណាហ្នឹងខ្ញុំកណានឹងសូមឲ្យមានសិល5តាំងពីតូចញោមមើលចេះនឹងឲ្យសេចក្តីប្រាថ្នាទី1ការដែលតាំងទិសឋានឬប្រាថ្នាដំបូងមកថាសូមឲ្យកើតទៅក្នុងជាតិណានឹងឲ្យវាមានសិល5ឲ្យវាមានសិល5ហ្នឹងហើយពីតូចមកព្រោះកំហុសដែលយើងសាងច្រើនគឺនៅពេលដែលយើងនៅពីតូចនឹងឯងអាចនិយាយបានថានៅពេលបើយើងអាចយល់ដឹងអំពីសិល5ពីតូចមកប្រហែលយើងអត់សូវបានសាងនៅអាបាបកម្មនឹងច្រើនទេអត់តែដោយសារយើងមិនយល់ដឹងនឹងបានបាបកម្មដែលយើងសាងលង្វក់វីរហូតនិយាយពេលខ្លះយើងគិតថាវាជ្រុលខ្លួនដល់សាងបាបដល់ថ្នាក់នឹងដឹងទៅលៀងជ្រះដឹងទៅកែប្រែអាមិនបានណាយើងគិតដល់ថ្នាក់នឹងណាមានវិបដិសារីរឿងនឹងខ្ញុំកណ្ណាសមភាពសម្រាប់សាច់ច្រើនពេកនៅពេលដែលយើងបានរៀនរហូតមកដល់ភ្នំពេញហើយឃើញគ្រូសាឃើញអ្នកនៅភ្នំពេញគេរស់ដោយមិនបាច់សម្លាប់សត្វបើសិនណាគេចង់រក្សានៅសិល5អត់មានផលលំបាកតាកតងទៅនឹងដំណើរជីវិតរបស់គេអ្នកទីក្រុងណាចង់និយាយចឹងណាប៉ុន្តែគ្រាន់ថាគេតែគេមិនតាំងចិត្តរក្សាតែប៉ុណ្ណឹងតែបើគេចង់គឺមានលំបាកប៉ុន្តែអ្នកស្រុកស្រែយើងអ្នកនៅតាមតំបន់ភូមិខ្ញុំកណ្ណាស្មារតីអ្នកតាមស្រុកអញ្ចឹងចង់ឬមិនចង់គឺមិនអាចរសារបានដោយសារជីវិតជាប្រចាំថ្ងៃអ្នកតំបន់នោះគឺត្រូវរស់ដោយរបៀបនោះត្រូវរស់ដោយរបៀបសម្លាប់ត្រីសម្លាប់សត្វក្តាមខ្យងត្រូវដើររោមកសម្លាប់ជាប្រចាំដើម្បីចិញ្ចឹមជីវិតជាប្រចាំអញ្ចឹងត្រីក៏ត្រីទៅក្តាមក៏ក្តាមទៅខ្យងក៏ខ្យងទៅសត្វប្រៃសត្វអីខ្លះយ៉ាងទៅហូហែយ៉ាងចឹងទៅធ្វើឲ្យយើងនឹងឃើញអារូបភាពនៅជុំវិញខ្លួនយើងបើយើងអត់ធ្វើអីសោះអាអ្នកខាងក្រៅនឹងក៏គេនឹងថាចេះថាចុះទេទៀតមិនយើងទៅមានបញ្ញាណារឹងមាំតបបានថាអាណថាអីថាទៅគេថាអីថាទៅយើងកុំខ្វល់យើងមិនចង់ទេតែយើងវាជាក្មេងដូចតែគ្នាដែរដូចតែគេអ្នកភូមិដូចតែគេដែរយើងមិនទាន់បានរៀនបានសូត្រយើងអត់ទាន់មានចំណុចរឹងដោយខ្លួនឯងនៅពេលដែលយើងមានចំណុចរឹងដោយខ្លួនឯងបើគេថាគេអូសតើកន្លែងខុសយើងមិនទៅនឹងឯងយើងមិនទៅយើងសុខចិត្តដើរចាញ់ពីកន្លែងខុសហ្នឹងបើគេអូសតើកន្លែងជ្រុលខ្លាំងយើងដើរចាញ់ពីកន្លែងជ្រុលខ្លាំងយើងដឹងថាវាមិនមែនជាផ្លូវដ៏ត្រឹមត្រូវផ្លូវដ៏ល្អផ្ល
្លូវដែលអាចនាំយើងនឹងទៅទៅដល់គោលដៅរួចរំដោះទុក្ខឬគោលដៅដែលធ្វើឲ្យសង្គមរស់នៅបានប្រសើរបានយើងដើរចាញ់ដើរចាញ់ទាំងការជឿប្រមាថទាំងការមើលងាយរបស់គេយើងថាយើងត្រូវទៅដើរចាញ់អញ្ចឹងពួកយើងនៅមានន័យតែយើងជួយគ្រប់គ្រងធ្វើនៅទង្វើអាក្រក់ដល់ពួកនោះអញ្ចឹងតែអញ្ចឹងយើងវារឹងណាយើងរឹងដោយខ្លួនឯងអញ្ចឹងយើងត្រូវចាញ់យើងត្រូវចាញ់យើងត្រូវដើរយើងត្រូវរករបៀបរស់ដោយខ្លួនឯងតែបើយើងនិយាយនៅពេលនោះយើងអត់ដឹងត្រូវថារស់ដោយម៉េចនឹងអញ្ចឹងដល់អញ្ចឹងបើខ្ញុំកាណាសមាភិបចង់រំលឹកថាវិបដិសេរីដែលខ្លួនឯងធ្លាប់មានកន្លងមកហើយក៏សេចក្តីប្រាថ្នាដំបូងអញ្ចឹងថាឲ្យកើតមកមានសែល5នឹងពីតូចមកមានសែល5នឹងមិនដឹងថាជាបច្ច័យអីមួយដែលអាចទៅរុញយើងបានទេព្រោះឃើញក្មេងមួយចំនួនដូចជាចៅញោមប្រហែលអ្នកឧស្សាហ៍មកវត្តហ្នឹងគាត់ឲ្យកូនឲ្យចៅគាត់រក្សាសែល5តាំងពីតូចតូចមកស្ដាប់ធัวមកសុំសែលតាមគាត់រហូតអញ្ចឹងទៅលើកលែងតែថ្ងៃរៀនទៅថ្ងៃសែលមកហើយមកអញ្ចឹងទៅក្មេងដែលមាននិស្ស័យប្រហែលអ្នកដែលឧស្សាហ៍មកខ្លះក៏រក្សាសែលដល់ខ្លះអត់ទេនិយាយបួលមកទៅចាំមកទៅខ្លាចនិយាយខ្លះអត់ហ្មងគឺគាត់ពេញចិត្តក្នុងការរក្សាសែលនេះញោមប្រហែលអ្នកដែលសាននិយមតាមដានស្ដាប់នឹងគាត់អាចយល់បានហើយរឿងរក្សាសែលរឿងស្អីស្អីនោះមិនសែលចេះតែធ្វើឲ្យល្អមើលទេគាត់ពេញចិត្តក្នុងការវាចាកនៅបាបកម្មនៅអំពើដែលជាអកុសលអំពើដែលជាអំពើអាក្រក់ឬអំពើបាបទាំង5យ៉ាងនោះឯងដែលថាវាចាកការសម្លាប់ការលួចការប្រព្រឹត្តខុសក្នុងសីលធម៌និយាយកុហកហើយនឹងសេពនៅគ្រឿងសពងដែលព្រះអង្គសម្ដែងលើកឡើងហើយវាជាបរាណធម៌ទៅទៀតដល់អញ្ចឹងបានតាំងប្រាថ្នាដំបូងនៅពេលនោះមានចិត្តតែអត់ដែរបាននឹកឃើញរឿងអីទៀតទេចប់ពីពេលនោះក៏ហើយទៅទើបនឹងព្រឹកមាញ់នឹងឯងជែកលេងជាមួយញោមអាមាញ់នោះឯងហើយជែកឡើងគាត់ថាឃើញអ្នកគុណធ្វើដំណើរយកកណៃចេះតែមានបំណងមានហ៊ានថាម៉េចទេចង់ដើរដោយអ្នកគុណចង់ដើរជាពិសេសជាមួយអ្នកគុណហើយមិនដឹងថាអាចចាំមើលគាត់ចូលនៅវត្តចូលអីចឹងទៅហើយដល់ចឹងទៅគាត់នឹកឃើញរឿងសេចក្តីប្រាថ្នាខ្លួនឯងដំបូងនោះវិញចង់ហើយពេលដែលមកដល់បែលជុំនោះចាញ់ពីអាឡម៉ង់ដល់បែលជុំនោះញោមតែខ្ញុំកណានអាភិបទៅសណៈនៅ4យប់បាននិយាយលេងជាមួយគាត់ហើយគាត់ធ្លាប់លើករឿងនិយាយទៅជាបច្ចុប្បន្នហ្នឹងគាត់រស់នៅជាមួយស្វាមីរបស់គាត់ឈឺអត់ទៅណារួចទេញោមប្រុសហ្នឹងគាត់ឡើងជាតិស្ករអញ្ចឹងដូចជាដើរបានតិចបំផុតហើយគាត់នៅថែហើយគាត់ធ្វើការខ្លួនឯងផងស្រុកគេគឺអញ្ចឹងពេលព្រឹកឡើងគាត់ទុកឲ្យនៅផ្ទះក៏ដាំបាយក៏រៀបចំឲ្យញ៉ាំអាហារពេលព្រឹកអីឬក៏ទុករបស់ដែលញ៉ាំពេលថ្ងៃគាត់ទៅធ្វើការបាត់ពេលល្ងាចបានមកវិញញោមប្រុសនោះគាត់អត់ទៅណារួចពីក្នុងបន្ទប់ក្នុងផ្ទះនឹងទេអញ្ចឹងនៅលើកៅអីគាត់អង្គុយមើលខាងក្រៅបានអញ្ចឹងតាមបង្អួចទៅមើលថ្ងៃមើលសัตว์មើលអីព្រោះនៅស្រុកគេវាសបោតបៃក្នុងផ្ទះក្នុងភូមិក៏មានដើមឈើមានសัตว์មានសត្វស្លាបសត្វអីហោះទៅមកអញ្ចឹងយំជិះចាច់ពេញនឹងអត់មានណាទៅប៉ះពាល់អត់មានណាអីទេតែគ្រាន់តែគាត់អង្គុយអញ្ចឹងជាប្រចាំ5 6ឆ្នាំទៅហើយដល់ពេលនិយាយរឿងគាត់អំពីអារម្មណ៍របស់គាត់ហើយសើទឹកចិត្តគាត់ដែលគាត់ថែរក្សាប្តីរបស់គាត់ថាអាត្មាមើលទៅបុណ្យកុសលដែលញោមសាងញោមធ្វើ
ហើយមើលទៅទឹកចិត្តរបស់បុគ្គលមួយចំនួនឃើញប៉ុណ្ណឹងដឹងថាមិនស្រួលបួលរត់ចោលផងតែចិត្តញោមមើលថាចិត្តជាបុណ្យជាកុសលថែទាំរហូតគាត់ក៏រៀបរាប់ថាគុណនរមានសម្ដីតូចខ្លះធំខ្លះបាបខ្លះអីខ្លះចឹងណាប៉ុន្តែអ្វីដែលគាត់បានលើកឡើងថែមកដល់ជាមួយយើងគាត់ថានឹកឃើញគុណពេលយើងទៅណាទៅណៃឃើញអ្នកសុំទានឃើញអ្នកកំសត់ទូរគាត់អ្នកចាស់ជរាគាត់និយាយភាសាហ្នឹងណាយើងអាចនឹងដកលុយពីហោប៉ៅយកទៅឲ្យអ្នកសុំទាននឹងបានយកទៅឲ្យអ្នកកំសត់ទូរគាត់បានយកទៅឲ្យមនុស្សចាស់ជរានៅតាមទីសាធារណៈបានហើយចុះមនុស្សឈឺម្នាក់ដែលនៅក្នុងមុខយើងនោះហេតុអីបើយើងថែមិនបាននឹងកំលឹះពាក្យគាត់ដែលនិយាយមកធ្វើឲ្យយើងគិតថាមែនអ្នកខ្លះនឹងអាចធ្វើរូបភាពជាល្អនៅខាងក្រៅធ្វើរូបភាពខាងក្រៅដូចល្អណាស់បន្លប់ភ្នែកបន្លប់ទៅជាអ្នកដតីបានគ្រប់បែបយ៉ាងណាបន្លប់ភ្នែកបន្លប់ទៅជាអ្នកដតីគ្រប់បែបយ៉ាងឧទាហរណ៍មិត្តភក្តិខ្ញុំកាលណាស្មារតីម្នាក់គេនិយាយគេរៀបរាប់អំពីពាក្យថាមនោសញ្ចេតនាឲ្យយើងស្ដាប់ហើយធ្លាប់បាយទឹកជាមួយគ្នាធ្លាប់ដើរទៅណាទៅណៃជាមួយគ្នាគឺប្រើថាទល់តែមនោសញ្ចេតនាជ្រៅជាងចេះទើបអាចស្គាល់គ្នាបានអាចរាប់គ្នាបានយើងអាចជាអ្នកស្គាល់គ្នាសត្វតែពេលមួយនោះមានបញ្ហាបន្តិចគេសួរដល់មិត្តភ័ក្តិនោះថាអីអត់ដែរស្គាល់លោកនឹងផងអត់ដែរស្គាល់លោកនឹងផងអញ្ចឹងយើងនឹកឃើញដល់ពាក្យដែលគេធ្លាប់រៀបរាប់អំពីពាក្យថាមនោសញ្ចេតនានោះនឹកឃើញដល់ពាក្យគេសាគេធ្លាប់រៀបរាប់អំពីមនោសញ្ចេតនាដល់ជ្រៅអីចឹងទៅស្រាប់តែមួយម៉ាត់ឬក៏មួយផ្លេតភ្លាមនោះថាអត់ដែរស្គាល់ទេអត់មានមនោសញ្ចេតនាអីអញ្ចឹងអាពាក្យនឹងគឺជាពាក្យបន្លប់ពាក្យនិយាយដើម្បីជាបកប្រឆោតទៅជាភ្នែកអ្នកដតីដែលកំពុងតែមើលដែលកំពុងតែតាមដានខ្លួននឹងទេវាមិនមែនជាពាក្យពិតដែលត្រូវយកអាវាមានតែក្នុងចិត្តពិតណាបើនៅក្នុងចិត្តពិតដូចសាច់អញ្ចឹងណាដូចសាច់អញ្ចឹងណាមួយណាក៏ដោយវាអត់អាចចាញ់បានវាឈឺអកាលណាបើអាចចាញ់ក៏ឈឺតែអាចចាញ់ក៏ឈឺវាអញ្ចឹងណាប៉ុន្តែអាពាក្យដែលបាសនាពាក្យនឹងវាជាពាក្យខាងក្រៅមិនមែនជាពាក្យចាញ់បញ្ចិនអត់មានការឈឺចាប់ទេអត់មានការឈឺចាប់គ្រាន់តែបន្លប់បន្លប់បោកគេទេហើយបើថាចង់ឋានៈខុសរੋហេតុផលមកគ្រប់ទន្លាក់អន្ទ្រឹមល្ងងលំដាប់ណាមួយចឹងទៅគឺអញ្ចឹងឥឡូវនៅចាំបន្តិចញាតិញោមមុតផ្លេតផែជាកន្លះនាទីអត់មែនចាញ់តបើកទ្វារញោមបន្តិចគាត់មកផែអត់មានអ្នកបើកទ្វារកណ្ណាសូមតវិញកណ្ណាប៉ុណ្ណឹងចុះហើយចេះតែវិញឆ្ងាយគ្រាន់តែរំលឹកញាតិញោមចំពោះរឿងអស់ហ្នឹងហើយតិចទៀតអានខមមិនហើយមុនអានខមមិនហ្នឹងចង់នឹងបញ្ចប់យកណាសេចក្តីប្រាថ្នាស្អីដែលធ្លាប់មានធ្លាប់កន្លងមកដែលបានតាំងប្រាថ្នាហ្នឹងម្ដងហ្នឹងហើយមួយទៀតនៅឃើញជែកមួយញោមម្នាក់អឺសូមរំលឹកបន្តិចញោមម្នាក់ពេលជែកមកដល់បែលសិចហ្នឹងខ្ញុំកាលណាធម្មភាពម្សិលមិញអមម្សិលមួយថ្ងៃទៅអាតូមញោមហើយចាញ់មករៀងអស់កម្លាំងចុះឲ្យជិះមេត្រូក្រមដៃហ្នឹងមកនឹកឃើញថាអញ្ចឹងចូលទៅសម្រាកលេងក្នុងផាកបន្តិចទៀតទៅចាញ់ពីអាតូមញោមចូលក្នុងសួនច្បារគេណាតែចុះមកនេះមកសួនច្បារទៀតតែរកកាហ្វេឆានម្ដងចូលទៅទិញកាហ្វេ
អ្នកហ្នឹងក៏លក់កាហ្វេកន្លែងហ្នឹងក៏លក់ថោកដែរកាហ្វេអេសប្រេសសូឈ្មោះកាហ្វេទេថ្លាំងអាថ្លាំងអាកាហ្វេហ្នឹងថោកច្រើនច្រើនហ្នឹងកន្លះកែវធំហើយតែ2យូរ៉ូកន្លះ2យូរ៉ូ20សេនគាត់លក់ឲ្យយើងរួចគាត់សួរថាមកពីណាមុនមកពីណាថាមកពីខ្មែរគាត់ថាអូគាត់ទៅខ្មែរទៅប្រហែល2 3ឆ្នាំមុនទៅជាមួយម្ដាយគាត់ឥឡូវគាត់នៅនៅរៀនណាអ្នកលក់ហ្នឹងចែកលេងជាមួយគាត់មកសធុះគាត់ថាគាត់ចង់ទៅទីនោះទៀតទៅលេងកម្ពុជាទៅលេងអង្គរវត្តអីចឹងចឹងចឹងណាក្រោយពីយកបានកាហ្វេមកឃើញមានអ្នកជជែកបន្ទោះមានអ្នកចូលមកបន្តយើងអត់ចង់រំខានគាត់ទៅឲ្យគាត់លក់យើងមករកកន្លែងឆាន់កាហ្វេគាត់នឹកឃើញដល់ញោមម្នាក់នៅកំពង់ស្ពឺហ្នឹងក៏ចុចទៅគាត់គាត់ក៏សួរនាំរឿងរ៉ាវរឿងមធ្យោបាយធ្វើដំណើរឃើញលោកគូនឯងទៅប្រទេសនេះប្រទេសនោះអញ្ចឹងអញ្ចឹងអញ្ចឹងទៅហើយអស់ម៉េចម៉ាចំណាយលុយកាក់ហើយរបៀបដើរណាជូនណាអីចឹងទៅណាអញ្ចឹងក៏ចង់រំលឹករបៀបដើរនឹងតិចរឿងលុយកាក់ចំណាយដើរចតុទៅខ្ញុំកាលណាអាភិភាពជិះឡានឃើញណាជិះឡានវឡានអត់សូវថ្លៃទេដូចមើលពីលីលនេះតលំងទៅឆ្លងបែលសិចហើយទៅដល់លំងនោះតមកក៏អស់តែមិនដល់50ដុល្លារទេបើយើងនិយាយដុល្លារតមកអត់អស់ដល់ប៉ុណ្ណឹងផងថាផែប៉ុណ្ណឹងចុះតមក4ថ្ងៃ5ថ្ងៃហ្នឹងហើយពេលដែលទៅឧទាហរណ៍ដូចដល់លំងយកមកវិញញោមញោមតែ2នាក់អ្នកដែលបានឃើញខ្ញុំថាខ្ញុំកាត់ណាស់សមភាពជួលទៅបេះ story នឹងចង្ការញោមទៅជូនទៅហ្នឹងគាត់ប្រកេនពេលមកវិញគាត់ប្រកេនស្រោមសំបុត្រមួយអញ្ចឹងទៅហើយប្រហែលដូចជា20យូរ៉ូអីចឹងទៅហើយទៅសួរដំណើរញោមម្នាក់ទៀតដែលគាត់ស្ដឹងធ្លាប់ទៅប៉ាអត់ទៅស្វីសផ្លេចឈ្មោះញោមបាត់ហើយជជែកលេងជាមួយគាត់ច្រើនដែរហើយថ្ងៃហ្នឹងទាត់បានប្រាប់គាត់ថាមកដល់នេះហើយទេគាត់នៅបេសិកហ្នឹងហើយគាត់ក៏ឡៅដើរអត់រួចដែរទេគាត់នៅលើទេរុញហ្នឹងផ្លេចឈ្មោះញោមបាត់ហើយនេះគ្រួសារគាត់ហ្នឹងក៏គាត់ប្រគេន50អីចឹងទៅយូរ៉ូ50យូរ៉ូអញ្ចឹងការធ្វើដំណើរតិចតួចតិចតួចហ្នឹងញាតញោមដែលជួបអ្នកអីហ្នឹងគាត់ប្រគេនតិចតិចតិចចឹងទៅយល់មែនមានសៅជាចំណាយអីប្រមាណទេមែនទេទៅហ្នឹងហើយយើងគ្រាន់តែបើថាការចំណាយគឺលើឡានហើយទិញកាហ្វេឆាន់ម្ដងមួយកាលទៅប៉ុណ្ណឹងឯងហើយនឹងជួបបន្ទប់ទឹកតែអញ្ចឹងទៅវាអត់សូវអស់អត់សូវអីទេហើយរៀបរាប់ប្រាប់គាត់ដោយសារអញ្ចឹងហើយប្រាប់កាហ្វេអញ្ចឹងប្រាប់កាហ្វេគាត់បើកន្លែងដែលយើងធ្វើដំណើរស្រែកស្រែងអញ្ចឹងទិញគឺអត់មានអ្នកនៅលក់នោះទេមានតែអ្នកនៅគិតលុយតាមផ្លូវទៅណាដូចទៅណាដល់ពេលអញ្ចឹងញោមគាត់ថាអើចុះស្រួលណាកូនស្រួលណាកូនថាស្រួលដែរញោមប៉ុន្តែបើតែនិយាយថាស្រួលមិនបាត់ក្រែងលោតែទិញវាមិនបានឆានបើអ្នកខ្លះនៅនឹងក៏អាចតែទិញមិនបានដែរអ្នកខ្លះអត់ដឹងដែរព្រោះនឹង function ទូនាទីនៅលើកញ្ចក់អញ្ចឹងបានថាសម័យក update នយាយពាក្យនឹងមិនចង់បង្អួតទេតែជាការដាស់តឿនដល់បងប្អូនកូនក្មួយក្មេងៗអ្នករៀនជាពិសេសខ្ញុំកណ្ដាលអាភិបាលចង់ឲ្យអ្នកភូមិបានរៀនសូត្របានស្គាល់ចឹងចឹងណាហើយគិតសម័យគិតមើលមើលបើយើងមិនបានរៀនមកសួរថាអាចធ្វើអាការងារចឹងកើតទេហើយមកដល់ទៅក្រុងហ្នឹងរោចូលទិញកាហ្វេមានកលក់នោះមិនដឹងថាទិញកាហ្វេប្រភេទណាផងអញ្ចឹងយើងនៅដល់កន្លែងទូនាទីកាហ្វេដាក់នៅនោះទាំងអស់គេប្រើជាភាសាអង់គ្លេសដែរបើវាឈ្មោះវាជាឈ្មោះដូចជាឡាតេកាម្ពូជាណូអីចឹងចឹងនៅនោះហីក៏យើងមាននៅនោះចឹងយើងមើលទៅវាមានអាកែវតូចអាកែវធំណាវាដាក់មិនមិនចឹងយើងគ្រាន់តែទៅយកកែវមកចុចតាមប្រភេទកាហ្វេហ្នឹងមកណាចុចតាមប្រភេទកាហ្វេហ្នឹងទូរស័ព្ទរោទៀតចុចតាមប្រភេទកាហ្វេហ្នឹងមក
ក៏វាចាញ់អោយរួចហើយយើងចង់ថែមស្ករចង់ថែមដោះគោតែមិនស្អីយើងទេបានយើងចាញ់មកយកកាហ្វេនឹងឯងទៅដាក់កន្លែងគេគិតលុយនោះតម្លៃវានៅនោះស្រេចនឹងមួយទៅមួយទៅនឹងមួយទៅអញ្ចឹងបានយើងដល់កន្លែងនោះគេគិតលុយចិត្តចិត្តទូទៅវាច្រើនគេដាក់ថាកាហ្វេ to go កាហ្វេ to go ប៉ុន្តែវាក្នុងកាហ្វេនឹងអាដាលមានកន្លែងខ្លះអត់មានកន្លែងគិតលុយទៀតគ្រាន់តែយើងចង់បានកាហ្វេប្រភេទណាយើងយកកាក់ទៅដាក់ចូលលុយដាក់ចូលក្នុងធុងក្នុងស្រេចគឺវាចាញ់ឲ្យយើងចុចបើយើងដាក់លុយនឹងលើដាក់លុយលើឲ្យយើងចុចសិនយើងចុចយកកាហ្វេឲ្យថោថាឡាតេមកថោកាហ្វេឈ្មោះឡាតេវាតម្លៃ1យូរ៉ូកាពូវាកាពូជាណូតហ្នឹងវាតម្លៃ2យូរ៉ូហើយយើងដាក់5យូរ៉ូចូលទៅអញ្ចឹងអា function ទាំងអស់ដែលតម្លៃក្រម5ហ្នឹងវាអាចឲ្យលោតភ្លើងឲ្យយើងចុចទាំងអស់តែបើយើងដាក់តែ1យូរ៉ូវាលោតភ្លើងឲ្យតែឡាតេហ្នឹងទេដូច្នេះបើដាក់5ទៅវាយើងចុចមួយណាក៏បានដែរយើងចុចរួចហើយវានឹងលោតលុយអាប់ឲ្យមកយើងមកវិញវាលោតលុយអាប់ឲ្យយើងអញ្ចឹងយើងយកទៅកាហ្វេហ្នឹងដល់តបាត់ទៅឆានទៅមិនបាច់ខ្វល់ជាមួយនរណាទេតែវាសំខាន់តើយើងដឹងរបៀបប្រើនឹងដែរហេមិនមែននិយាយថាចេះប្រើជាអីទេតែញាតិញោមដែលស្ដាប់អញ្ចឹងក៏អាចយល់បានក្នុងដំណើរមួយហ្នឹងអាចថារੋទិញរੋអីបានអញ្ចឹងទៅនិយាយអញ្ចឹងដូចរឿងថាមើលគេបានទៅស្រុកគេអួតអីចេះអួតអីចង់មែនចង់ទេមែនចង់ទេអាគ្រាន់តែចង់ប្រាប់ញាតិញោមមកដឹងក្រែងលោតទៅកាន់អាប្រទេសគេអស់ចាជាងប្រទេសដតៃក្នុងលោកហ្នឹងទៅអត់ចេះគេថាថោកទាបណាស់ញោមកណាឥឡូវងាកទៅមើលខមមែនបន្តិចមែននេះដូចជាអសមានតិចដឹងចំពោះខមមែនហ្នឹងបាសក់អត់មានគិតទៅកម្មវិធីទេឆ្លៀតមកឆាតមកសួរថាវិញយូខមបែកទៀតទៅបែកពេលណាទៅវិញពេលណាយ៉ាប់ហ្មងត្រៀមតែតង់ទៅយើងទៅវិញទៅបោះតង់ទៀតណាដល់ក្តៅអញ្ចឹងចាំទៅវិញបោះតង់ឥឡូវមើលខមមែនបងមុនធឿនយ៉ាងប៊ុនធឿននឹងថ្វាយអង្គមពីចម្ងាយញោមណារិនថ្វាយអង្គមដេចគុណហើយ Hello all friend អម TV ច្បាស់ល្អពូមុតកពោតផ្សាយឡើងវិញមែនគុណថ្ងៃនេះទី2ហើយថ្ងៃនេះអឺអឺម្ចាស់ថ្លៃហើយសូមអធិស្ឋានអធិស្ឋានញោមញោមអើយកុំតែពូមុតសេពូមុតនៅកពោតសេអញ្ចឹងអត់ដឹងថាថ្ងៃនេះទី2ទៅនេះសម័ននៅទី1ម្សិលមិញអត់បានផ្សាយអញ្ចឹងហើយម្សិលមិញបានញោមនៅនេះហ៎នៅបើសិចហ្នឹងឯងគាត់ជូនឡានមកញោមសុវណ្ណីអញ្ចឹងឯងឈឹមសុវណ្ណីគាត់ហ្នឹងគាត់ជូនឡានមកជិះពីបើសិចរហូតមកដល់គោលដៅហ្នឹងហើយបានញោមប្រាំងម្នាក់ទៀតជួនចិត្តបើសិចហ្នឹងគាត់តែគាត់ជួចចិត្តខ្មែរញោមជួចចិត្តបេសិកជួចចិត្តខ្មែរឲ្យលឺវត្តនៅកន្លែងណាមានកម្មវិធីអីនៅកន្លែងណាក្នុងវត្តគាត់ទៅហើយចង់និយាយលេងជាមួយគាត់ច្រើនដែរញោមនឹងថាចង់និយាយថាដូចជាចង់ដូចជាចង់ដូចជាមាននិស័យប៉ុន្តែមិនបាននិយាយទេដោយសារដែលខ្ញុំកណ្ណានថាភាពថាអញ្ចឹងគាត់នឹងពេលដែលនិយាយលេងជាមួយគាត់ទី1គាត់ដូចជាគាត់ជាសាស្ត្រាចារ្យសាស្ត្រាចារ្យហើយឯកទេសបានគាត់ទៀតនរៈវិជាឯកទេសបានគាត់ញាតិញោមខ្មែរយើងមួយចំនួនអត់ដឹងស្អីទេឯកទេសនរៈវិជាហ្នឹង
អានត្រីពូឡូជីអង្ការខ្ញុំកណនអាភិបរៀនវតាមអសតខុសគេខ្លៃខ្លៃរៀនពីបញ្ញាសាស្ត្រទៅនឹងគេអានត្រីពូឡូជីនឹងយើងនិយាយត្រឹមពាក្យថាគេរៀនត្រឹម cultural cultural anthropology និង cultural anthropology នឹងវប្បធម៌របៀបពួកនារីវិទ្យាដែលគេរៀនអំពីមនុស្សជាទូទៅណាគេស្វែងយល់ឃើញគាត់អញ្ចឹងទៅក៏នឹកឃើញជជែកលេងបានមនុស្សតែគាត់ណែនាំគាត់ខ្លួនគាត់ដំបូងគាត់ថាគាត់ជាកូនសិស្សរបស់ញោមវុធីកូនសិស្សរបស់ញោមវុធីនឹងគឺចង់និយាយថាគាត់នឹងកូនសិស្សរបស់ញោមវុធីនឹងខ្មែរយើងនឹងតែគាត់ថាថាឈឺមាញ់ណាណាអញ្ចឹងទៅគាត់បានជូនមកដល់នេះទៅផ្លេចគិតថាថ្ងៃតែគាត់ជូនមកវាចំថ្ងៃទី1ចាអញ្ចឹងបានពុំមុតនឹងថាម៉េចក៏ដាក់ថ្ងៃទី1ថ្ងៃទី2ហ្នឹងសរុបជាស្រីណាឥឡូវកែឲ្យណាហើយបងពោះក៏តបថ្ងៃនេះថ្ងៃទីផ្សាយផ្ទាល់ទៅពូណាផ្សាយផ្ទាល់គិតថាមកទីនេះសល់ពេលទំនេរអញ្ចឹងចង់ទៅបន្តទៅប៉ារីសដែរព្រោះនៅវត្តនោះលោកកំពុងតែរៀបចំកម្មវិធីបញ្ចុះសីមាបញ្ចុះសីមាដែលខ្ញុំកណ្ដាលអាភិបរំលឹកមាញ់ហ្នឹងណាហើយពេលអញ្ចឹងលោករៀបចំបញ្ចុះសីមាលោកតិចចង់ទៅជួយការងារតែឥឡូវតើដឹងថាទៅឯណាផាយទៅថ្ងៃទី4 5 6កណ្ដាលចាំឆានទឹកមួយសិនអាសបោះឆានទឹកតិចញោមកាតស្រីពៅថ្វាយបង្គំលោកម្ចាស់អត់និមន្តចូលប៉ារីសទេទៀនអីយ៉ាស្រីពៅនឹងណាគេទៅទៅកំពុងតរោទៅប៉ារីសទៀតតែញោមកាតស្រីពៅដោយថ្ងៃទី6 7 8 9នៅវត្តសិក្ខាមនីរាមបញ្ចុះសីមាញោមទៅចូលរួមអត់ញោមនៅប៉ារីសមែនដល់អញ្ចឹងអាហ្នឹងគឺថាប្រហែលថ្ងៃនេះតំណេឲ្យពីដំបូងដែរឡើយថាម្សិលមិញហ្នឹងអត់មកអត់ទាន់មកប្រាំងវិញទេចង់ទៅស្វីសញាតិញោមបើយើងនិយាយពីស្វីសអត់មានចូលក្នុងអឺរ៉ុបទេណាចង់និយាយអញ្ចឹងប៉ុន្តែចាញ់ចូលអត់បាក់ឆែកប៉ាសពតដែរអត់បាក់សុំវីសាទេបើបងនេះបានទៅបានបើដូចអង់គ្លេសអង់គ្លេសចូលតែយើងចាញ់ចូលអត់បានទេឆែកទៅសុំប៉ាសពតពីទូតឡើងលេគឺចាញ់ពីរົບវិញហើយក៏មិនអាចបានអង្គនៅក៏មិនបានដែររំលឹកញាតិញោមនឹងចំណេះដឹងតិចតិចតើអត់ស្មានថាទៅនេះប្រងទៅខាន់ស្អែកប្រហែលទៅខាន់ស្អែកបានជួយការងារលោកមួយថ្ងៃពីរមុនទៅទ្រាំដល់ថ្ងៃបុណ្យហើយនៅតែពីរអង្គបីអង្គនៅលោកប្អូនអឺហ្នឹងហើយគុណេនហើយអង្គវាសនាអង្គថនហ្នឹងការងារប្រហែលថ្ងៃហ្នឹងដឹងថាចុះបញ្ចុះសីមាទាំងមូលហើយញាតិញោមដែលមកចូលរួមបើតាមគម្រោងដែលចូលរួមបោះតង់នៅវត្តហ្នឹងគឺ1000នាក់តែអញ្ចឹងទៅអ្នកទទួលហើយចារគណៈកម្មការលោកអីហ្នឹងត្រូវការមួយរយៈការងារសកម្មបើអាចចាំមើលខាន់ស្អែកអីចាំមើលជជែកគ្នាបន្តិចសិនទើបបានជជែកទេទៅហើយប៉ារីសហ្នឹងចង់ទៅម្ដងទៀតតាចប់ពីបនចុះសេម៉ាទៅបានដល់ដាច់ជើងចូលទៀតហើយ
ប្រហែលជាគម្រោងមិនទាន់បានគិតថាដល់ទៅក្រិចតែគម្រោងមើលតែអ៊ីតាលីដឹងតែទៅបន្តណាអធិស្ឋានបែកម្នេះបន្តិចក្រិចនឹងចង់ទៅនឹងដោយនឹកឃើញរៀនតាំងពីអនុវិទ្យាល័យវិទ្យាល័យមកទីក្រុងអាតែននឹងសឹងតែរាល់ថ្ងៃថ្ងៃណាក៏សង្គ្រាមនៅអាតែនរ៉ូម៉ាអាតែនរ៉ូម៉ាអានោះក៏យើងរៀនអូសុំងាកមកខមមិនកាតសៃបើបន្តិចអ្នកស្រុកខ្មែរគាត់អ្នកនៅជិតវត្តនេះទេនឹងហើយចម្រើនពរនឹងកណានៅជិតវត្តនឹងដែលទានម្ចាស់អញ្ចឹងបានជួបគ្នាទៀតហើយញោមជួបគ្នានៅបច្ចុះសេម៉ាអីទៅហើយតែឡើយនឹងទល់តែប្រហែលជាចាំមើលខ្ញុំកណាចាំមើលអាត្មាបជាតទៅនោះសិនញោមណាឥឡូវលើកអតែនបន្តិចដល់ញាតញោមស្រុកខ្មែរយើងបានស្ដាប់ផងអ្នករៀនបានដឹងអតែននឹងតែអ្នកដែលបានរៀនអាចបានយល់ទេបជាពិសេសបជាប្រវត្តិខ្មែរយើងចាំមើលពេលណាមួយនឹងព្យាយាមនិយាយពីរ៉ូម៉ាហើយនឹងអតែននៅបានច្រើនឲ្យស្ដាប់ពេលដែលរៀនប្រវត្តិសាស្ត្រដំបូងខាងប្រវត្តិសាស្ត្រពិភពលោកបិឈឹមរសាសបិឈឹមអត់ចោលអាតែននៅក្រិចគុតថាវាជារាជធានីឬគុតទី1ទីក្រុងដែលចំណាស់ដែលមានវ័យចំណាស់សង្គ្រាមរ៉ាំរៃខ្លាំងទីក្រុងដែលមានវ័យចំណាស់ទី1ទី2ប្រភពពួកអ្នកប្រាជ្ញប្រភពពួកអ្នកប្រាជ្ញឧស្សាហ៍ចាញ់មកពីតំបន់នោះដល់ពេលអ្នកជាទាំងទីក្រុងចាស់ទាំងប្រភពអ្នកប្រាជ្ញអ្នកដែលមានយុទ្ធសាស្ត្រសង្គ្រាមអ្នកដែលមានយុទ្ធសាស្ត្រនៃការរៀបចំច្បាប់នៅក្នុងសង្គមអីជាដើមឧទាហរណ៍ដូចច្បាប់កងត្រាច្បាប់កងត្រាសង្គមហ៎ពីរយ៉ាងអីចឹងត្រូវធ្វើម៉េចចឹងទៅវាចាញ់មកពីកន្លែងនោះដោយសារវាជួបបញ្ហាក្នុងសង្គមនឹងខ្លាំងអញ្ចឹងបើអ្នកដែលរៀនសូត្រពួកបញ្ញវន្តនៅទីនោះចេះតែនាំគ្នារកវិធីសាស្ត្រដើម្បីដោះស្រាយសង្គមរបស់ខ្លួនណាដើម្បីដោះស្រាយនៅសង្គមរបស់ខ្លួនឲ្យបានទៅល្អប្រព្រឹត្តទៅល្អទៅគឺចេះតែរកវិធីសាស្ត្រចឹងបានផុសឡើងអ្នកប្រាជ្ញនឹងផុសឡើងអ្នកខ្លាំងនឹងនៅស្រុកមួយមួយគេត្រូវការអញ្ចឹងត្រូវការអ្នកញោមយកពាក្យត្រូវការអ្នកចេះដឹងត្រូវការអ្នកយល់ដឹងដើម្បីអភិវឌ្ឍដើម្បីកសាងសង្គមនឹងឲ្យទៅមុខបានខ្ញុំកាលណាអាត្មាភាពចេះតែកត់សម្គាល់ភាពច្រើនខ្មែរយើងមានមួយចំនួនតូចរៀងយល់ដឹងតិចតួចចេះដឹងតិចតួចអូក្បាលរឹងយ៉ាងហ្មងទៅភាសានឹងដឹងនិយាយថាម៉េចទេញោមមិនមែននិយាយថាក្បាលរឹងទៅចោះដូចថាមានតែអញណាក្នុងលោកនឹងមានតែអញណាអញវាក្រន់បើជាងគេអញធំជាងគេដល់អញ្ចឹងអញធំជាងគេអញខ្លាំងជាងគេអញខ្លាំងជាងគេគឺនឹងជាអញធំនឹងឯងអញក្រន់បើជាងគេនឹងក៏អញធំអញអស់ចាជាងគេនឹងក៏អញធំអើយតែអ្វីដែលថាធ្វើទៅតែអញជាងគេហើយគឺអញធំនឹងឯងតែញាតញោមភាគច្រើនមើលអត់ដឹងរឿងហ្នឹងត្រូវបានគេបន្លប់គេកែកប់ត្រឡប់ជួនបន្លប់បលែនធ្វើឲ្យញាតញោមមួយចំនួនអាចគិតត្រឹមពាក្យមួយស្មាញ់និយាយមួយ clear ទេគិតអំពីសមត្ថភាពខ្លួនឯងទៅកុំទន់ទៅតាមគេថា
គិតអំពីសមត្ថភាពខ្លួនឯងកម្រិត level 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 នៃការរៀននៃការអីរបស់យើងគិតតែប៉ុណ្ណឹងទៅគិតតែប៉ុណ្ណឹងទៅកុំមកអឺតឯងអឺណាមិនបាច់ទៅរៀនណាទេស្ដាប់តែម្នាក់នេះស្ដាប់តែម្នាក់នោះចេះយោទនាអស់ក្នុងពិភពលោកអញនងហើយកំពុងតែឈួតនងកំពុងតែវង្វេងនងនៅក្នុងពិភពលោកនេះបើមានប្រទេសណាមួយដែលចេះស្ដាប់តែមនុស្សម្នាក់នឹងអាចយល់ដឹងអាចមានធនធានកើតឡើងដែរអត់បើមានអញ្ចឹងមែនពិភពលោកមានប្រទេសខ្លះប្រទេសគេគេមានអ្នកប្រាជ្ញអ្នកល្បីទូទាំងពិភពលោកខ្លាំងណាអញ្ចឹងហេតុអីបានគេមកឲ្យស្ដាប់តែមនុស្សម្នាក់នោះចាំបាច់បង្កើតសាលាទៅរៀនមុខវិជ្ជាផ្សេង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 មកធ្វើអីមកតែពីយើងដោយសារយើងមិនរៀនមនុស្សដែលពេលយើងមិនរៀនយើងខ្ជិលយើងមិនអានសៀវភៅយើងខ្ជិលយើងយកលេសដើម្បីការពាររឿងនឹងទៅហេមិនបាច់តែអានសៀវភៅទេស្ដាប់តែម្នាក់នោះក៏ចេះអស់ដែរអើយមិនបាច់តែស្ដាប់អ្នកដតីទេស្ដាប់តែម្នាក់នោះក៏ចេះអស់ដែរតែយើងមើលដំណើររបស់ខ្លួនឯងមើលអាយុបតរបស់ខ្លួនឯងទៅទៅតែខ្ញុំកត់តាមសមត្ថភាពថាក្បាលរឹងហ៎ទៅចេះមនីសខំកាចសាហាវរហូតដល់ពេលមានពេលខ្លះអ្នកខ្លះផងហ៊ានចេះបតិចគេឡើងមកចាស់ចាស់ពេញពេញមាត់ហ្មងហ៎ហើយបើខ្លួនឯងមកទោសអាភិស្រ័យមិននិយាយចឹងមើងងាយមើលរើសអើងអីទេប៉ុន្តែខ្លួនឯងអត់ទាំងបានរៀនផងហើយជេរគេសិតតែអលងងអីហោអញ្ចឹងណាលងងងប់ចោលអីអញ្ចឹងទៅដល់ពេលខ្ញុំកាណាស់មកភាពស្គាល់អានេះជេរនោះមកចាស់ថ្លៃរៀនឲ្យតែចប់អនុវិទ្យាល័យមិនបានរៀនផងមិនបានរៀនផងឬហើយឮយើងនិយាយអញ្ចឹងហើយមិនតើរៀនចប់អនុវិទ្យាល័យទៅខ្លាំងទៅចេះដោយសារខ្លួនឯងមិនរៀនមិនត្រូវលើកហេតុផលលើកផុសតាងលើកតែឲ្យកណាមួយដើម្បីមកការពារកំហុសបន់ខ្លួននឹងយើងឧទាហរណ៍និយាយពីអ្នកផឹកអញ្ចឹងយើងនិយាយរឿងផឹកហ្នឹងនោះបើមិនមែនជាពាក្យរបស់ព្រះនេះនិយាយហេតុត្រូវគេវាយនៅសម័យហ្នឹងប៉ុន្តែអាពាក្យផឹកស៊ីជាពាក្យបន់ព្រះយើងថាតាមបន់ព្រះដល់ពេលទៅថាចំអ្នកផឹកឃើញតបឲ្យយើងវិញហើយម៉េចបើមិនផឹកបានឲ្យណោមអញ្ចឹងទៅអាហ្នឹងតែឲ្យកគេដែលគេយកមកតែឲ្យកដែលគេយកមកអះអាងលើកម្នាស់ម្នាងដើម្បីយកមកសង្កត់យើងវិញបើមិនផឹកបានឲ្យណោមអ្នកទាំងអស់គ្នាស្ដាប់ហេតុផលទៅចំពោះអ្នកដែលផឹកដូចគ្នាគេទះដាយប្រាវត្រូវហើយបើមិនផឹកបានអីណោមអញ្ចឹងទៅយើងដឹងចឹងយើងតែម៉េចនឹងអស់អ្នកទាំងអស់គ្នាគិតទៅគិតទៅហើយចុះបើអ្នកអត់ផឹកមកកណោដោយលោកសង្ឃលោកអីហ្នឹងគេមិននិយាយរឿងផឹកណោមនោះទេប៉ុន្តែហេតុតែចង់ការពារលើអញ្ចឹងហេតុចង់ការពារលើអញ្ចឹងដើម្បីឲ្យដឹងថាខ្លួនឯងត្រូវហើយអ្នកខ្លះគេខ្ជិលទៅយលក់មាត់ជាមួយអញ្ចឹងទូអស់ឈួតតែម្នាក់ឯងអញ្ចឹងទៅហេតុអីបានខ្ញុំមិនទៅជលក់មាត់ជាមួយអ្នកឯងព្រោះថាខ្ញុំដឹងថាអ្នកឯងឈួតទៅហើយនៅពេលដែលខ្ញុំដឹងថាអ្នកឯងឈួតទៅហើយហេតុអីបើខ្ញុំចាំបាច់ទៅឈួតជាមួយអ្នកឯងធ្វើអីខ្ញុំបដិសេធឲ្យអ្នកឯងឈួតតែអ្នកឯងឲ្យអស់ចិត្តទៅអស់ចិត្តទៅរហូតដល់ពេលខ្លះខ្ញុំអាណិតអ្នកដោយសារតែឃើញអ្នកកំពុងតែវង្វេងកំពុងតែឈួតយ៉ាងខ្លាំងនៅទីនោះអ្នករស់នៅទាំងភាពឈួតរបស់អ្នកនោះណាហើយយើងឃើញអាណិតចង់ស្រួយស្រង់តែយើងដឹងថាប៉ះវាមិនបានអញ្ចឹងទៅបដិសេធឲ្យឈួតដល់ថ្ងៃងប់ទៅតែប៉ុណ្ណឹងទេរឿងហ្នឹងទីចឹងទេកណ្ណាងាកទៅខមមែនតិចតខមមែនទៀតនងសុហៀងលោកអូននិមន្តទៅប្រទេសក្រៅបានប្រមាណដងហើយលោកអូនអឺមែនទេទៅអាត្មាទៅមិនចាញ់មកពីស្រុកខ្មែរយើងលើកទី1សត់សាតលើកទី1សត់សាតបើនិយាយអុយថាអុយផុតពីប្រទេសខ្មែរមកដូចជា
ធ្លាប់ទៅឡាវម្ដងទៅឡាវទៅតាមបុនគេម្ដងក្រោយមកទៅកោះត្រល់កោះត្រល់ទៅមើលបានជា2យប់អីមិនដឹងទេទៅតាមញោមនោះគាត់នាំទៅមើលផ្លៅមើលអីចេះទៅអត់អស់លុយអស់កាក់អញ្ចឹងយើងអត់មាននោះទៅកោះត្រល់នឹងបានម្ដង2យប់អីមិនដឹងទេហើយបើទៅត្រឹមសរ៉ែនទៅបាន2ដង3ដងដែរទៅជូនញោមទៅញោមនេះទៅព្យាបាលជំងឺអញ្ចឹងចេះដាក់យើងទៅលើឡានទៅដើម្បីបះបាយគាត់ទៅក៏បានជជែកលេងលើឡានទៅគាត់មានលោកមានអីគាត់សប្បាយអញ្ចឹងទៅយើងអត់មានអីទេអត់មានឈឺមានអីទេជូនគាត់ទៅ2យប់អីអញ្ចឹងតោនត្រឹមសរ៉ែនអីប៉ុណ្ណឹងតែប៉ុណ្ណឹងទេដែលធ្លាប់ចាញ់ក្រៅហើយក្រៅពីនោះអត់ទៅទេស្អាតហើយអានោះក៏ប៉ះស្ពួរមុនផងហើយក៏នេះហើយលើកទី1ដល់លើកទី1ទៅចង់បានអ្នកខ្លះថាលោកប្អូនតែគុណដើរដូចមិនមែនអ្នកមកលើកទី1ដែលឃើញខ្ញុំកាណានថាភាពហ៊ានដើរទៅតែឯងតែឯងតែឯងអញ្ចឹងហ៎ទៅតែមកឯងរហូតអញ្ចឹងជាទូទៅតែអញ្ចឹងទៅយើងទៅធ្វើម៉េចយើងក៏ចង់ដើរអញ្ចឹងខ្លះអីខ្លះអញ្ចឹងទៅនឹងឲ្យបងសុហៀងមកមកលើកដំបូងនេះលើកដំបូងតែដូចអត់ខ្លាចដើរទេមកអត់ខ្លាចដើរទេអ្វីដែលអ្នកនៅទីនេះសាប្រាប់ដាំញឹកញាប់បំផុតគឺរឿងពួកជនជាតិស្បែកខ្មៅអីនឹងឯងឲ្យប្រយ័ត្នបើឃើញអញ្ចឹងទៅតែឆក់នេះគឺឆក់នោះអីរបស់ស្ពាយរបស់អីឲ្យប្រយ័ត្នប្រយែងណាតែមិនដែលឃើញជួបករណីនឹងដែរចាំបានថ្ងៃទៅប៉ារីសបងម្នាក់នោះគាត់ប្រាប់ពួកនោះវាលួចដកទូរស័ព្ទយើងពីហោប៉ៅអត់ឲ្យដឹងលួចហើយប៉ូលីសដើរមកប្រាប់យើងប៉ូលីសដាក់ឯស្ថានសិវិលថាឥឡូវទូរស័ព្ទរបស់អ្នកឯងត្រូវបានកបូតរបស់អ្នកឯងត្រូវបានគេយកបាត់ហើយបានយកមកស្ទាបមើលទៅបាត់មែនរួចគាត់ប្រាប់ថាអ្នកឯងបាច់បារម្ភទេព្រោះយើងកំពុងតែចាត់ការងារគេកំពុងចាត់ការហ្នឹងអញ្ចឹងប៉ូលីសគេនឹងក៏ខ្លាំងដែរនៅពេលអ្នកណាចូលបន្ទណាក៏គេសឹងតែដឹងដូច្នេះយកវាអត់បានណានឹងចាត់ជន់បញ្ញាញ់ដៃចាត់ការណាលោកប្អូនចាញ់ក្រុមអាចូលគងក្រុមសបងជីវស្របច្បាប់ក្រុមលោកប្អូនចាញ់ក្រុមអាក្រក់សុំបងសុខច្បាប់ក្រុមវារលួយបានណាឥឡូវដោយសារពេលវេលាយើងអស់ហើយសូមប្រកាសលេខទីសម្រាប់អ្នកចូលរួមឧបត្ថម្ភកម្មវិធីយើងជាវាងកុំវិសុចេះតែជពាក់គេអញ្ចឹងលេខ2ប្រព័ន្ធគឺ069និង095ក៏ទុយដូចគ្នាទេណាញោមក៏បាល់ខុសគ្នាគឺ059និង095ក៏ទុយ59 89 29 069 095ក៏ទុយ59 89 29ដោយសារពេលវេលាយើងអស់ហើយអញ្ចឹងប៉ណ្ណឹងចុះជាចុងក្រោយកម្មវិធីពោជ័យជីវិតសូមក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពោលាពីប្រទេសបារាំងតើណា